와. ប្រងព្រៀបប្រកួតប្រណាល់គុនខ្មែរគូទី3ដែលជាគូអន្តរជាតិទឹកទី1រង្វាន់បាទទឹកទី1រង្វាន់មង្គលឃីវត្រៃថងមកពីប្រទេសថៃរីឯកណ្ដាលកោមង្គលក្រហមជ័យស៊ីណេបាទអឺលោកអាចវិញតោះអាចវិញតោះមកជឿរបស់ក្រៃថងបងវិញជ័យស៊ីណេលោកតារាត្រង់ដំណាក់ឯកសារជ័យពេញកដាលមុខជ័យស៊ីណេយើងញុំការតគួនដាក់បាទក្រៃថងលេងតែពេញកដាលយ៉ាយ៉ាយ៉ាតែចាំតែអីអាយុបាទតនក្រៅមកជ័យស៊ីណេពេញកដាលទៀតបាទពីក្រៃថងក្រៅចោលបន្តិចទាត់ដាក់មួយជើងរបស់ក្រៃថងស្រួលទៅត្រីកញ្ចក់កោរបស់ជ័យសេនេបន្តិចទៅថាមិនធម្មតាណាស់ជ័យសេនេទេបន្តែជំនួសទីទៀតថាដឹងឯណាទេបាទបន្តែចោលត្រង់ពេញរបស់ក្រៃថងបាទសម្លេងកោរបស់ពេជ្រស៊ីជូតែពេញកណ្ដាលមកមួយទៀតគុននឹងស្រាលតែបន្តែដល់តែចូលហើយលោកមកណៃគាត់កាប់ក្រោមតែកាត់លើទីថាក្រៃថងបញ្ញាបណ្ដាការពារតែទាត់ពុជមកជិះជិះស្ដាប់របស់ក្រៃថងជិះជិះទៅតែនឹងញឹមដាក់ឡើងក្រោះព្រៃតាមតោកជិះជិះយ៉ាងណៃក្រោះហើយតែតែវិញតែទាត់តាមក្រោមទៅពេញពេញមនុស្សធំអត់ស្រេចហោរត់តាមមកជិះស្នេហ៍ចាប់តាមហើយបាទគិតកាត់តែក្រៅតែញាក់ទាត់តាមមកជិះស្នេហ៍ជិះស្នេហ៍តែមកជិះស្នេហ៍អាយ៉ូតែតែជំនួសអ្នកជំនួសបាទមិនធម្មតាហាត់ទេបាទហាត់គ្រប់គ្រាន់តាជិះស្នេហ៍បាទការឆ្វេងតារបស់ត្រៃថងជុំគុករបស់ជ័យស៊ីណេតជ័យស៊ីណេតទាត់កាត់ក្រោយពលមកជុំមានដាក់ដាក់មួយទាត់របស់ជ័យស៊ីណេតជុំគុករបស់ត្រៃថងបាត់ក្នុងជ័យស៊ីណេតតាចាំមកក្នុងគេនឹងដាក់ទៅឯទេលោកបានដាក់ឯបញ្ញាជ័យស៊ីណេតអត់ត្រាទៅទៅជ័យស៊ីណេតរបស់ត្រៃថងអរគុណទៅទីមួយហើយតែដល់តាក់ជំនួយទៅបាទចូលប្រកាសពីគុនបន្តទៀតតាក់ទី2បាទជ័យសេនេមកគោលក្រុមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាមកគោលគៀវបាទក្រៃថងបាទវេទរបស់ក្រៃថងក្រៃថងជាក្រៃសេនេដល់ចូលគួរតាមរបស់សេនេតួតាមរបស់ក្រៃថងតួតាមលើជើងបាក់ពីក្រៃថងចូលចាប់ក្រៃនេះបាទច្រើនទេបាទវិញព្រៃរបស់ក្រៃថងក្រៃថងវិញនេះបាទនេះគួរជើងក្រាំជួយបាទក្រៃថងបាក់ក្រៃស្នាមបាត់ក្រៅស្នាមរបស់ជ័យស្នេហ៍ក្រៃថងបាត់ជួយវិញអើនេះមានការសុំលើកទេបាទក្រៃថងប្រាប់តាដូចជាមិនអីទេមិនអីអ្នកគួរមកក្រៃថងកាក់ពីក្រៃថងសុំលើកលើក្រៃថងនេះអ្នកគួរជិះទៅដាក់ពេញដាក់មកក្រៃថងជុំគួរតែរបស់ក្រៃថងពីនេះតាចូលបច្ចុប្បន្នអ្នកគួរទៅកាន់មកទីនេះ
ទេហើយជួយមួយទៀតបាទស្វេងគាត់ស្វេងគាត់ថ្ងៃធំថ្ងៃធំគាត់តាជួយវិញរបស់ជិះនេះរបស់ជិះនេះថ្ងៃធំគាត់ស្វេងហើយជិះនេះថ្ងៃតាមថ្ងៃធំហើយវិញរបស់ជិះនេះជុកជុកបាទនេះបាទមុនជិះលឿនទេបាទថ្ងៃធំកីឡាករទាំងពីរឆ្លងកាត់ការប្រកួតជំនួយ3ទឹកពេញយ៉ាងស្វាហាប់
ជាលទ្ធផលកីឡាករដែលត្រូវទទួលជ័យជំនះគឺកីឡាករកីឡាករកីឡាករបកគូគីវ